อุปถัมภ์ดอยมันตีพยาบาลมันดวงสัตว์เป็ดมันประจำครัวซาเราบ้าลงเนี่ยได้เจ็ดตีตกจัดជាធ្នាក់ចូលអន្ទាំងខ្សែភ្នែកអ្នកមានបែងដងប្រគួតមិនបានអ្នកណាដែលហ៊ានមុខតែជឿផ្សាមេរៀនជីវិតគឺរឿងពិតខ្ញុំស្ទើរមរណាចាញ់ហើយ3សាច់ដុល្លារដនទីផ្ដាច់ស្នាយពីទ្រូងទឹកចិត្តស្មាក់ស្មោះផ្អែមពីរុំក៏ប្រែតណៃក្តីស្នេហ៍ត្រូវបាំងរាជ័យព្រោះចិត្តស្រស់ស្រីប្រែប្រួលមិនទៀងរថយន្តម៉ូតថ្មីចិញ្ចៀនកងដៃផ្លាំងបដូរចិត្តនាងមកក្រសួរមិនបានបានត្រឹមបង្ហូរទឹកលោស្នេហ៍អូនដើរក្រាក្រប់ដូចឋានសវណ្ណអូនផ្លិចបងកើតទុកអំលើផ្លូវវាប្រដេញសារីបេះដូងអ្នកក្រទុំស្មោះសផាំងក្តីកងចាំងផ្ទុំស្លឹកធ្លុំធ្លាយទាំងចិត្តស្រីស្អាតមិនបានបងហូទឹកភ្នែកនៅក្រោមខ្សែភ្នែកអ្នកមានហើយសំពើស្នេហ៍អូនដល់ត្រើយអូនផ្ដាល់ចំឡាយបងឈប់ទុកខាអូនចង់បានសុខបំភ្លេចបងពីចិន្តាចិត្តចាក់ជារឿងធម្មតាគ្រួសារអូនចង់គុំចំឡាយបងឈប់ទុកខាអូនចង់បានសុខបំភ្លេចបងពីចិន្តាចិត្តចាក់ជារឿងធម្មតាគ្រួសារអូនចង់គុំសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់ជាមួយនឹងទីព្យាបាលថ្មីនោះសិន